បាទសូមជម្រាបសួរថ្ងៃនេះថ្ងៃទី28ខែ7 2016បាទហើយនេះគឺជាគ្រឿងសັບបាទដែលបងនៅភ្នំពេញគាត់អាកំងពេញមកគ្រឿងទៀតអញ្ចឹងថ្ងៃនេះសូមបានសូមការអនុញ្ញាតពីគាត់ហើយគឺសូមសាកគ្រឿងបាទពួកឯងទិញទៅលើកមុនអត់បានសាកគ្រឿងឲ្យមើលបាទអញ្ចឹងខ្ញុំបានសូមការអនុញ្ញាតពីម្ចាស់គាត់ដោយការសូមសាកគ្រឿងហ្នឹងមើលតើវាប្រសិទ្ធភាពដូចនៅក្នុងឃ្លីបដែលគេផ្ញើឲ្យខ្ញុំអត់បាទហើយនេះគឺជាដើមបាទដើមកធំធេតហើយនឹងដើមស្មៅអីទេមិនដឹងវាស្មៅអីទេបាទដើមវាប៉ិនប៉ិនដើមពោតដែរបាទហើយវាប៉ិនប៉ិនដើមពោតយ៉ាងហ្នឹងបាទនេះវាសម្បូរដល់នៅស្រុកថៃតែគោដូចជាមិនទៅស៊ីអានេះស្លឹកវាស្លឹកវាស្រួយដែរស្លឹកវាអត់មានស្នាមមុតទេបាទស្លឹកទន់ទន់អាហ្នឹងតែមិនដឹងថាគោយើងវាស៊ីអត់បាទអានេះក្របវាក្របពីទូយ៉ាងនេះបាទនឹងដាំស្រួលបាទដល់របូតដាំខ្នែងក៏បានដាំក្របក៏បានដែរបាទហើយនេះគឺជាដើមកធំធេតបាទដើមធំធេតប្រហែលជាប្រពន្ធមេដៃបាទហើយចាំមើលយើងអាចសាប់វាបានអត់បាទអូខេគោបើអឺអឡបាទថាស្លឹកជាងការស្លឹកវាទន់ទៅវាអាចនៅសល់បានចេះបាទតែពួកដើមរឹងរឹងដូចជាកធំធេតអីឃើញវាខ្ទេចល្អបាទខ្ទេចខ្ទេចល្អណាស់នេះចាំមើលដើបោះឲ្យគេវិញសាកគ្រឿងឲ្យបោះឲ្យគេវិញខ្ទេចបាទឃើញថាប្រការបានបាទគ្រឿងនេះអាចប្រការបានយ៉ាងហើយវិញជីកប៉ោះវិញអីក៏បានដែរអានេះវាអត់មានសកៃដងសាកឲ្យមើលបាទមានតែដើមស្មៅដើមស្មៅហើយនឹងដើមកធំធេតប៉ុនមីដៃពេញប៉ុនមីជើងឯណាបាទបាទអរគុណ